អាយទៅឲ្យលែណាត់ខាកាត់បាល់ថែមមួយជើងឆ្វេង3-0ស្រីវីដាវ reply បាទឥឡូវបាឡូញ៉ាក្តារក៏បានផ្លុំកញ្ចែដើម្បីចាប់ផ្ដើមការប្រកួតផងដែរបាល់បានកែចេញពីសំណាក់ក្រុមបាទ Red Bull Salzburg បាទឥឡូវនេះគ្រប់គ្រងបាល់ពីស្លាប់ខាងឆ្វេងមួយស្មើជាមួយនឹងខ្សែការពារ Stanisic ចាក់មួយជើងបោះចូលប្រអប់ព្រោះថ្នាក់អាយ៉ាឱកាសគ្រាប់បាល់អូអត់ទេបាទអូលីសេកាត់ទៅឲ្យអ៊ីតូអ៊ីតូកັບបាល់មួយសិនហ៊ីរូគីអ៊ីតូអូអត់ទេ បាទខ្សែប្រយុទ្ធឆ្វេងរបស់បាយម៉ានិកណាសាក់មួយជើងឆ្វេងក៏ប៉ុន្តែបាល់រត់ចេញទៅក្រៅទីទស្សនាកាលនេះការរុញទៅពីអូលីសេកឹបមួយដាច់ចកេះខ្សែបំរើសញ្ជាតិជប៉ុនដូចគ្នាទៀតឥឡូវទៅកន្លែងនេះទៅរួចអត់ទៅរួចអត់បាយម៉ានិកហារីខេនអើយតែមួយក្បាលបោះជន់មកកដាលអ៊ីតូមួយជើងឆ្វេង ចូលហ៊ីរីកូហ៊ីរីកូបាល់យោ អូយហៅឈ្មោះខុសបាទប្រិមត្តយើងបាទហ៊ីរ៉ូគីអ៊ីតូទស្សនាកន្លែងណែប្រិមត្តហើយណែកៅសុំជើងឡងមកវិញពីអ្នកចាំទីស្លាជើតែមួយក្បាលហើយក៏ចាក់មួយក្បាលឡើងទៅខាងលើបាទអឺ បាទស្អាតណាស់បាទមួយជើងឆ្វេងរបស់អ៊ីតូបាទបាននេះសុទ្ធប្រឡោះជើងខ្សែការពីរហើយនៅតែអាចជួបានពីអ្នកចាំទីបាទហើយការព្យាយាមឃ្លៀឡើងណេះបាទសុទ្ធបាវ៉ាឡេមួយជើងនេះស្អាតណាប្រិមត្តហើយបាទហ៊ីរ៉ូគីអ៊ីតូបាទលែណាត់ខាលមួយស្មើលែណាត់ខាលលែណាត់ខាលមួយជើងស្ដាមកូរ៉ាត់ឡយមើអូយកូរ៉ាត់ឡៃមើអើយមិនណែប្រិមត្តបាក់កន្លែងនេះការព្យាយាមឆែកបាល់ទៅពីលែណាត់ខាលណែក៏ត្រូវបានរំខានបើបាននេះប្រសិនបើកូរ៉ាត់ឡៃមើបញ្ជូនទៅឲ្យសកេយ៉ាព្រីបាល់គ្រាប់គ្រាប់បាល់ទី2អាចនឹងកើតមានតែម្ដងបាទឥឡូវទៅឲ្យសកេយ៉ាព្រីសកេយ៉ាព្រីមួយជើងឆ្វេងអត់ទៀតហើយ អាយ៉ាឥឡូវនេះឱកាសគ្រាប់បាល់សិនបាទសម្រាប់បាយឺនលែណាត់ខាបលែងខ្លីៗជាមួយផាឡូវៃតបបាល់កន្លែងនេះទៅហើយទៅពីបាយឺនលែណាត់ខាលចូលមួយគ្រាប់ទៀតហើយបាយឺនម៉ានិចទីបំផុតចូលគ្រាប់បាល់ទី2បើការនាំមុខបន្ថែមទៅលើក្រុមម្ចាស់ផ្ទះ OB Salzburg អូយលែណាត់ខាលសរសើររូបគាត់មិនខុសមែនប្រិយមិត្តហើយណែទស្សនាកន្លែងនេះការរុញទៅឡើងខាងលើឲ្យសកេយ៉ាព្រីខបាល់ទុកបាល់មួយសិនក៏បាទបញ្ជូនទៅឲ្យបាទមិត្តរួមក្រុមអូឡានទៅខាងលើចាក់បន្តឲ្យលែណាត់ខាលអូមួយសុទ្ធមួយជើងឆ្វេងណែយកគ្រាប់បាល់ទី2ឲ្យបាយឺម៉ានិកបានយ៉ាងរំភើយផៅឡូវិចរុញឡើងទៅលើឲ្យកីឡាករលេខ38បាទ38គឺហ្វីលីបឆាវេសអញ្ចឹងឆាវេសជាអ្នកអាស៊ីសទៅឲ្យលែណាត់ខាល អាយទៅឲ្យលែណាត់ខាលកាត់បាល់ថែមមួយជើងឆ្វេង3-0ស្រីវីដាវ reply អូហូយបាយឺនម៉ានិចបាយឺនម៉ានិចយកគ្រាប់បាល់បានមួយគ្រាប់ទៀតហើយ3-0តើតាអានខមមិនបងប្អូនយើងភ្លាមឥឡូវនេះក៏មានគ្រាប់បាល់ផ្លិតផ្លិតភ្លាមភ្លាមតែម្ដងទស្សនាកន្លែងនេះការតម្លាក់បាល់មកខាងក្រោមហើយក៏បាទបោះទៅឲ្យលែណាត់ខាលលែណាត់ខាលមិនសុទ្ធខ្លួនឯងទេកាត់បាល់ទៅចាក់មួយជើងមកណែយកគ្រាប់បាល់បានមួយគ្រាប់ទៀតយ៉ាងរំភើយអូយបាទល្អណាស់ប្រិយមិត្តហើយបាទកីឡាករលេខ38ហ្វីលីបឆាវេសបាទកីឡាករសញ្ជាតិប៉េរូប្រិយមិត្តយើងអាល់ចាបាកូវិចបាទត្រៀមបាទមួយជើងទៅប៉ារ៉ាបាទីទៀតអូយបាទបាល់ free kick នៅតំបន់ដំបូលទូកនេះស្អាតណាស់ប្រិមត្តហើយបាទចុងពើយនេះបាទមួយជើងទៅប៉ារ៉ាបាទីខ្ទាតចេញទៅក្រៅទៀតអូយបាទឥឡូវទៅហើយលវីសឌីអាលវីសឌីអាលវីសឌីអាចាក់បាល់ឲ្យក្រាត់ឡៃមើអើយអត់ចូលចិត្តគ្នាបន្តិចលែណាត់ខាបោះបាល់ឲ្យឡៃមើឡៃមើផ្ទះមួយជើងឡើងទៅហើយក៏លុតតាត់មកក្បាលទប់បាល់មួយសិនបាទសកេយ៉ាព្រីឆក់បានកន្លែងនេះពីខ្សែបំរើកណ្ដាលរបស់ Red Bull Salzburg មួយជើងឡើងទៅខាងលើទម្លាក់មកខាងក្រោមផៅលវិញយកបាល់បានមកវិញ អាឡែនណាត់ខាចាក់បាល់បន្តឱកាសគ្រាប់បាល់មួយគ្រាប់ទៀតមួយជើងស្ដាំទះឡើងទៅតាច់មួយក្បាលចូលឡែនណាត់ខាល4-0 4-0បានសម្រេចមែនអូហូនេះក្បាលខ្ញុំល្អទេលែណាត់ខាក៏ទះក្បាលខ្លួនឯងណាទស្សនាកន្លែងណាការបាទចាក់បាល់ឡើងទៅខាងលើអូសទៅហើយក៏រុញបន្តទៀតបាទបាទក៏អូផុតអ្នកចាំទីបញ្ជូនបន្តកន្លែងនេះពីលូវីសឌីអាលែណាត់ខាលតាត់មួយក្បាលយកមួយគ្រាប់ទៀតឲ្យបាយឺម៉ានិចបាទបានហើយបាទប៊ីចូលឥឡូវចូលហើយប្រាដឺសត្យាបាទបងអុចយ៉ាន់បាទបានមួយគ្រាប់ទៀតហើយបងហើយបាទ4-0ហើយអញ្ចឹងរងចាំមួយគ្រាប់ទៀតដាច់ over ណាបាទចាំមើលមើលបានមួយគ្រាប់ទៀតដាច់ over ដែរឬក៏អត់អូដល់កហើយបាទ over 4កន្លះឥឡូវស៊ី7គ្រាប់បាទ5ឲ្យ4-3ឥឡូវលើកទៅមួយជើងឆ្វេង5-0 5-0ពីបាយឺនម៉ូនិចអូយបងប្អូនយើងសុំបានសុំបានតែមកនេះបាទបាយឺនអីក៏ចិត្តល្អម្ល៉េះថ្ងៃនេះទស្សនាកន្លែងនេះការរុញបាល់ទៅឲ្យខ្សែការពីឆ្វេងប៉ិតបាល់មួយសិនក៏អូបន្តទីខាដូសូហើយក៏រុញចូលមកក្តារចាក់ឡើងទៅខាងលើលវីសឌីអាលវីសឌីអាឆ្កឹះឡើងទៅហើយក៏មួយជើងឆ្វេងយកគ្រាប់បាល់ទី5បានសម្រេចឲ្យបាយឺនម៉ូនិចល្អអីក៏ល្អយ៉ាងនេះបាទបាយឺនថ្ងៃនេះបាទការបញ្ចប់ទី1នេះគឺពិតជាលទ្ធផលដ៏ល្អខ្លាំងយកតែមែនតែនបាទថមប៊ីឈប់បាទឥឡូវនេះលើញ៉ាកដាភ្លុងកញ្ចាបញ្ចប់ការប្រកួតហើយប្រិមត្តយើងបាទលទ្ធផលជាផ្លូវការបើយើងមិននេះបានយកឈ្នះទៅលើក្រុមបញ្ចប់ផ្ទះ Red Bull Salzburg ដល់លទ្ធផល5-0 5ដំបងដោយមិនឲ្យមានការតបតមកវិញរួច។